This is how the world sees esports. Professional gamers. Superstars. But behind the fame and the glory lies a story. This is the story untold.ជំរាបសួរអ្នកនរខ្ញុំបាទឌីអនហើយខ្ញុំមកពីក្រុមអរ៉េង e-sport ថ្ងៃនេះខ្ញុំចង់នាំអ្នកនរខ្ញុំមកដឹងពីរបៀបឲ្យខ្ញុំនៅប្រចាំថ្ងៃខ្ញុំធ្វើឲ្យខ្លះរាល់ថ្ងៃហ្នឹងខ្ញុំធ្វើឲ្យខ្លះមកមិនងើបមកមិនអីមកមិនហើយកន្លែងខ្ញុំ stream មិនអីមិនខ្ញុំដេកចំណាយណាអញ្ចឹងយើងទៅអរគុណអូខេ Let's go ចំពោះមកហ្នឹងគឺមានអារម្មណ៍ថាវាផ្លែកហើយក៏សប្បាយចិត្តដែរដែលបានចូលរួមការប្រកួតលើដំបូងនេះសាចានេះសិតខ្ញុំម៉ាក់ខ្ញុំក៏លក់បងផឹកឡើងហ្នឹងក្រៃក៏លក់បងម៉ាក់ខ្ញុំក៏លក់នៅហ្នឹងអញ្ចឹងអ្នកនរខ្ញុំចង់ញ៉ាំបងមកផ្ទះខ្ញុំមានបងលក់ហើយនេះខ្ញុំហៅដងខ្ញុំជិះម៉ូតូមកក្រៃនេះក្រៃខ្ញុំឡើងម៉ូតូខ្ញុំឡើងម៉ូតូក្រោយហ្នឹងនេះគ្រប់ម៉ូតូខ្ញុំម៉ូតូហើយហ្នឹងអូខេហើយផ្ទះខ្ញុំនៅចុងគេនៅលើជាន់ទី3ហត់ទេញ៉ាំចង់មករខ្ញុំស្គប់ចំណាយលើចំណេះខ្ញុំកម្ពុជាវាមានច្រើនវាមិនមែនតូចវាធំណាស់ប៉ុន្តែសម្រាប់ game ដែលខ្ញុំលេងហ្នឹងវាអត់ធំវាអត់មានអីវាសឹងតែអត់មានធនមកទេនេះក៏តែគ្រូសាខ្ញុំដែរដូចគ្នាThis is my family. Hello, say hello. Okay, then. You check me and find her. I think I'm gonna call you. I'm gonna slap you. I'm gonna lag you. I'm gonna kill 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 you.ខ្ញុំដេកកន្លែងហ្នឹងហើយជប់ឡាខ្ញុំលេងហ្គេមក៏ខ្ញុំលេងកន្លែងហ្នឹងលេងអស់ខ្ញុំមានបន្ទប់ពីគេហ្នឹងតែខ្ញុំប្រាប់អ្នកអស់ថាខ្ញុំមានបន្ទប់ពីខ្ញុំដេកនឹងរាំងហ្នឹងហើយតុកញ៉ាំបាយនៅហ្នឹងដែរអូខេឥឡូវចូលមកចាស់នេះអូនចំណងមួយមៃប្រាដឺអីផ្ទះខ្ញុំមានបន្ទប់ទឹកតែមួយទេបន្ទប់ទឹកតែមួយហើយទូតនេះបន្ទប់ម៉ាក់ប៉ាខ្ញុំបន្ទប់ម៉ាក់ប៉ាខ្ញុំហើយអ្នកទាំងអស់គ្នាតែងសួរខ្ញុំថារងខ្ញុំ stream នៅណាសួររហូតចំនួនហ្នឹងកន្លែងខ្ញុំ stream នៅណាណាណាស៊ីអូស៊ីលោកអូខេអញ្ចឹងឥឡូវនេះនេះខ្ញុំ stream នៅនៅហ្នឹងអូយនេះខ្ញុំ stream កាមេរ៉ាអង្ហាលតូចមីតាអីខ្ញុំស្អាតសិនកន្លែងនេះកន្លែងខ្ញុំហាកាអាវហើយមានអង្តែនតើតែមានប៉ុណ្ណាThat's all. Let's go. Bye. The background is the background of the background of the background of the background. When I was playing the game, I was able to play the game. I was able to play the game. I was able to play the game.